សូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផុនលោកហ៊ុនសែនបញ្ជាក់សារជាថ្មីថាសម្លេងប្រៃឃ្លីពិតនឹងប្រមានទម្លាយឯកសារសម្ងាត់របស់មេបកប្រឆាំងតុលាការកំពូលនឹងប្រកាសសាលក្រមលើបណ្ដឹងសត្វទុករបស់អ្នកការពារសិទ្ធិមនុស្សនៅសប្ដាក្រោយលោកហ្វ្រង់សូហ្វីយ៉ុងបញ្ជាក់ម្ដងទៀតថាលោកមិនដកខ្លួនពីបេក្ខភាពប្រធាននៃថាបតីជាដ
ប្រមួយមិនិនេះបានធ្វើជាអធិបតីសម្ពោធបាការដ្ឋានកំណត់ផ្លូវនៅក្នុងរាជធានីភ្នំពេញមួយកន្លែងថ្លែងទៅកាន់សាធារណមតិប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រកាសទទួលស្គាល់ថាសំលេងបៃតងនោះគឺជាការសន្ទនារបស់លោកនិងប្រមុខបកប្រឆាំងការបញ្ជាក់នេះគឺបន្ទាប់ពីលោកសំរងស៊ីប្រកាសថានោះគឺជាសំលេងខ្លែងខ្លាយតែប៉ុណ្ណោះសុនមេសារីកា សាជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលស្គាល់សម្លេងដែលបានបែកធ្លាយនោះថាគឺជាសម្លេងពិតប្រាកដរបស់លោកនិងលោកកឹមសុខាដែលបាននិយាយគ្នាពីគម្រោងផែនការកំចាត់លោកសំរងស៊ីចេញពីគណៈបកថ្លែងជាសាធារណៈនៅថ្ងៃទី6មីនានេះលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាលោកកឹមសុខាពិតជាបាននិយាយជាមួយលោកយ៉ាងពិតប្រាកដហើយលោកកឹមសុខាមិនអាចបដិសេធបាននោះទេ បន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីក៏បានគម្រាមនឹងទម្លាយរាល់ឯកសារសំណាក់ទាំងអស់ដែលមានដឹកនាំបកប្រឆាំងធ្លាប់សន្ទនាជាមួយលោកការបញ្ជាក់សារជាថ្មីរបស់ប្រមុខបកកណ្ដាលអំណាចនេះគឺបន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិការពីថ្ងៃម្សិលមិញបានអំពាវនាវជាសាធារណៈកុំឲ្យជឿសម្លេងដែលបានលេចឃ្លីនោះលោកសំរងស៊ីថាសម្លេងនោះគឺជាការប្រឌិតឬក៏កាត់តដែលមានចេតនាបំបែកបំបាក់ផ្ទៃក្នុងគណៈបកសង
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខានុទេប៉ុន្តែលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលទើបជាប់ឆ្នោតថ្មីបានលើកឡើងក្រោយពេលបៃតងថាគណៈបក្សសង្គ្រោះជាតិគឺកើតឡើងពីការរួបរួមគ្នាអ្វីៗតែងតែរួមគ្នារួមគ្នាកិត រួមគ្នាធ្វើរួមគ្នាសម្រេចដើម្បីផលប្រយោជន៍រួមសម្រាប់ប្រជាជាតិនិងប្រជាពលរដ្ឋកម្ពុជាយ៉ាងណាក៏ដោយក្រោយការបែកធ្លាយសារសម្លេងសម្ងាត់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាមន្ត្រីគណៈបក្សសំរងស៊ីលោកស៊ុងសុផាន់ដែលធ្លាប់ជាតំណាងរាស្ត្រនិងធ្លាប់ជាអ្នកដែលដឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់តុលាការបានប្រកាសលាលែងចេញពីគណៈបក្សនិងស្នើសុំឲ្យលោកកឹមសុខាដែលទើបឡើងធ្
ដោយសារតែលោកសំរងស៊ីមិនទាន់ចូលរួមក្នុងពិធីសម្ពោធបាការដ្ឋានកំណត់ផ្លូវនេះដែរ នៅក្នុងពិធីសម្ពោធបាការដ្ឋានកំណត់ផ្លូវនេះដែរលោកនាយករដ្ឋមន្ត្រីបានប្រមានទៅអង្គការសង្គមស៊ីវិលដែលកំពុងតែធ្វើការនៅក្នុងប្រទេសកម្ពុជាកុំឲ្យដើរហួសពីតួនាទីរបស់ខ្លួនលោកនាយករដ្ឋមន្ត្រីបានប្រមានក្រុមអង្គការសង្គមស៊ីវិលមួយចំនួននៅក្នុងបរិបទដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងតែតានតឹងបើតាមលោកនាយករដ្ឋមន្ត្រីលោកមិនខឹងអ្នកដុតភ្លើងទេតែខឹងនឹងអ្នកហួចហៅខ្យល់បាទតានេះសូមស្ដាប់ប្រ
ហើយតាអញធ្វើអញរិយអញមានសិទ្ធអាតាខុសគុកអើយអរិយជិតហើយតាអញធ្វើអ្នកកសាន្តអញមានសិទ្ធអាសិទ្ធប៉ះគេគុកអើយព្រោះអានឹងច្បាប់គេឲ្យជាប់គុកជាប់ច្បាប់បងលុយណាបើយើងគេបង្កើតច្បាប់មកសម្រាប់តែលោកឯងអញ្ចឹងម្នាក់ម្នាក់បង្កើតអញរិយណាបង្កើតអង្គការក្រៅរដ្ឋាភិបាលហើយដល់គេចាប់តែគេប្រក្រាបចុះខ្លួនឯងនិយាយទៅឯងប្រាំមិនទុកក៏ហើយលោកឯងនេះច្រើនដងខ្ញុំមិនខឹងអាអ្នកដឹកលឿនខឹងអាអ្នកហ៊
ចំណែកលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងចតតានមូលដ្ឋានជាលើកដំបូងនៅថ្ងៃនេះបន្ទាប់ពីលោកបានខ្លាយជាប្រធានគណៈបកសង្គ្រោះជាតិចាប់តាំងតែពីថ្ងៃទី2នេះឆ្នាំ2017លោកកឹមសុខានៅថ្ងៃនេះនឹងទៅសួរសុខទុក្ខសកម្មជននៅឃុំចំនួន2នៃខេត្តកណ្ដាលនៅក្នុងនោះភរិយារបស់លោកសំរាំងស៊ីគឺលោកស្រីជូលុងសុមារ៉ាក៏នឹងអញ្ជើញចូលរួមផងដែរបាទតាមមន្ត្រីខត្តកាល័យគណៈបកប្រឆាំងឲ្យដឹងថាដំណើរឆ
ចំពោះការសម្រេចឃុំខ្លួនបន្តលើអ្នកការពារសិទ្ធិមនុស្សហើយតឡាការនឹងប្រកាសសាលក្រមនៅថ្ងៃទី13ខែមិនិនាតំណាងមេធាវីការពារក្តីបញ្ជាក់ថាលោកនៅមានសង្ឃឹមលើការសម្រេចរបស់តឡាការកំពូលទន្ទឹមគ្នានេះដែរអង្គការសង្គមស៊ីវិលប្រមាណ 4 ខែមិនិនាថាតុលាការកំពូលក្រុងភ្នំពេញបានជំនុំជម្រះលើបណ្ដឹងសារទុករបស់អ្នកការពារសិទ្ធិមនុស្សទាំង 4អ្នករួចរាល់ហើយហើយគ្រងនឹងប្រកាសសារក្រមនៅព្រឹកថ្ងៃទី 13ខែមិនិនាខាងមុខនេះការសម្រេចលើកពេលប្រកាសសារក្រមនេះធ្វើឡើងក្រោយពីតុលាការបានសម្រេចពន្យារពេលម្ដងរួចមកហើយចំពោះសវនាការជំនុំជម្រះបណ្ដឹងសារទុករបស់ពួកគាត់ទាំង 4 កាលពីថ្ងៃទី 23 ខែកុម្ភៈកន្លងទៅបាទតាមលោកឡាវជន្ទីនេះគឺជាបណ្ដឹងសារទ
ការពីថ្ងៃទី26ដល់ខែមិនិលឆ្នាំ2023កន្លងទៅអង្គការសង្គមស៊ីវិលប្រមាណ78ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍អំពីនយោបាយអាជ្ញាធរកម្ពុជាបញ្ឈប់រាល់ការវាយប្រហារមន្ត្រីត្រូវមកលើអ្នកការពារសិទ្ធិមនុស្សនិងដោះលែងអ្នកដែលកំពុងជាប់ឃុំទាំងអស់ដោយសារតែការអនុវត្តសេរីភាពមូលដ្ឋានស្របច្បាប់របស់ពួកគេ សូមបញ្ជាក់ថាការពិខាយឧសភាឆ្នាំ2016លោកនីសុខាប្រធានផ្នែកសិទ្ធិបង្កើតសមាគមអាតហុកលោកយីសុកសានអនុប្រធានសមាគមអាតហុកលោកណៃវងដាអនុប្រធានសមាគមអាតហុកនិងលោកស្រីលឹមមូនីមន្ត្រីជាន់ខ្ពស់សមាគមអាតហុកត្រូវបានសាលាដំបូងរាជធានីភ្នំពេញចោទពីបទសោកប៉ាន់សាក់សីចំណែកលោកនីចារ្យាត្រូវបានតុលាការចោទប្រកាន់ពីបទសមគំនិតនៅក្នុងអំពើសោកប៉ាន់សាក់សីពាក់ព័ន្ធនឹងសំណុំរឿងអាស្រូវស្នេហារវាងកញ្ញាខុមចន្ទរាទីនិងលោ
ពីបណ្ដឹងឧត្តរប្រឆាំងនឹងដីកាមិនព្រមដោះលែងឲ្យនៅក្រៅឃុំរបស់តុលាការរាជធានីភ្នំពេញដែលចេញដីកាកាលពីថ្ងៃសៅរ៍សប្ដាហ៍មុនបើតាមលោកមេធាវីជួងជងីនៅរុស្ស៊ីនេះសាលាឧត្តរនឹងបានសាវនាការលើបណ្ដឹងមួយទៀតគឺបណ្ដឹងមិនសុខចិត្តលើដីកាសម្រេចឃុំខ្លួនលោកកឹមសុខលោកមេធាវីជួងជងីដែលបានទទួលសិទ្ធិពីលោកកឹមសុខតាំងតែពីថ្ងៃទី23ខែកុម្ភៈដើម្បីធ្វើការសុំកោះហៅដើមបណ្ដឹងមកសួរតទល់បានពន
ពីដែលតឡាការឃុំខ្លួនគឺជាដែលការសម្ដែងឃុំខ្លួនមួយលោកកំសុខបានប្រកាសទឹកខ្ញុំប្រដៅចោលប្រឆាំងនឹងដែលការសម្ដែងឃុំខ្លួនឬសៀងនេះនៅស្រោចោលបោះសនាការទៅលើបណ្ដោតទៅដែលដឹងប្រឆាំងនឹងដែលការសម្ដែងឃុំខ្លួនមិនមែនរឿងសំដែងក្រៅឃុំទេហើយបន្តមកទៀតខ្ញុំបានទទួលការប្រកាសពីលោកកំសុខដាក់ពីសំដែងក្រៅឃុំខ្ញុំបានដាក់ពីសំដែងក្រៅឃុំហើយការពីថ្ងៃសៅរ៍សប្ដាហ៍មុននេះខ្ញុំទទួលបានដែលការមិនព្
chăng cho nâng đại ca sầm rách mình prom bằng lấy ở đại cầu khung hai việc bằng mình nâng hai mình đang bằng mình những chưa bẹp phong cho nâng cá sông đại cầu khung lúc mấy thứ biết ai bị chết ở chỗ bàn tay và đang sông đại cầu khung hay đang vẫn đang ở tô đại ca khung khốn nó bị khóc niềm mày tự khóc
ប្រជាជនដែលកាសម្រាប់ឃុំខ្លួនយើងមិនសុខចិត្តនឹងការឃុំខ្លួនអញ្ចឹងយើងទីទីឲ្យបដិសាស្ត្រនៃការសម្រាប់ឃុំខ្លួនដល់លែងមនុស្សប៉ុន្តែពេលគាត់នឹងការឃុំនៅក្រៅឃុំដោយសារតែតឡាការឃុំខ្លួនហើយយើងសូមនៅក្រៅឃុំដោយលោកហៅផាសផ្សេងផ្សេងហើយដល់ពេលតឡាការមិនព្រមដល់លែងនៅក្រៅឃុំយើងដាក់ពាក្យបណ្ដឹងបន្តប្រជាជននៃការមិនព្រមដល់លែងក្រៅឃុំអាហ្នឹងគឺយើងលើកជាហេតុផលសូមនៅក្រៅឃុំ កូនបញ្ជាក់ថាលោកកឹមសុខត្រូវបានបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសកាលពីរសៀលថ្ងៃទី17ខែឆ្នាំ2017តាមបណ្ដឹងមេធាវីតំណាងដោយអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីពាក់ព័ន្ធទៅនឹងករណីចោទគណៈបកប្រជាជនកម្ពុជាថាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្តឹងលោកកឹមសុខទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារតាក់ទងទៅនឹងការធ្វើអត្ថាធិប្បាយចោទប្រកាន់រដ្
đăng lục cầm sọ mùi cả ra nịch bằng thảm tiết bị bắt chót ở rốt thấp bị bắt bạch cho bắn bàn bóng cát ở miền bảo bọn mùi đàn miền ca xâm lập mạng lúc hay rốt mục khi ta có mình khuyến đòi phát đăng tiêm tiê xâm nâu cho người chật đập liền riêng rư xâm mà nâng bị bọn pram rơi đô la xã hạ rốt Amerik. ជាសម្ងាត់មកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយពីលោកហ្វ្រង់សួរហ្វីយ៉ុងបេក្ខជនឆោះឈ្មោះបោះឆ្នោតប្រធាននាយដ្ឋបតីបារាំងមកពីបក្សសាធារណរដ្ឋដែលកំពុងតែជាប់ដានរឿងអាស្រូវនិងអាចត្រូវតុលាការចោទប្រកាន់នោះត្រូវបានបញ្ជាក់ជាថ្មីម្ដងទៀតកាលពីល្ងាចថ្ងៃអាទិត្យម្សិលមិញថាលោកបានបដិញ្ញាចិត្តបន្តឆោះឈ្មោះបោះឆ្នោតមិនរៀបថយជាដាច់ខាតពីព្រោះបេក្ខភាពលោកត្រូវបានប្រជា
ការលោកហុងសូហ្វីយ៉ុងបានបញ្ជាក់ជាថ្មីថាលោកនឹងបន្តឈោះឈ្មោះរបស់ឆ្នោតប្រធានរដ្ឋបារាំងហើយនឹងយកឈ្នះឲ្យបាននៅខែមេសាខាងមុខលោកហ្វីយ៉ុងបានរំលឹកថាមានតែកម្មវិធីនយោបាយរបស់លោកម្នាក់គត់ដែលអាចមានលទ្ធភាពស្ដារសេដ្ឋកិច្ចនិងវិបត្តិសង្គមបារាំងឲ្យបានល្អប្រសើរឡើងវិញ ឆ្លៅសំណួរអ្នកនិយាយកម្មវិធីព័ត៌មានរបស់ទូរទស្សន៍ប៉ូលីពីការពីល្ងាចថ្ងៃអាទិត្យម៉ោង8យប់លោកហ្វីយ៉ុងបានបន្តថាគ្មាននរណាម្នាក់អាចមកចាប់បង្ខំលោកឲ្យលាលែងឈប់ឈរឈ្មោះបាននោះទេលោកអះអាងថាបេក្ខភាពលោកគឺប្រជាជនបារាំងជាអ្នកបោះឆ្នោតជ្រើសរើសកាលពីខែធ្នូមិនមែនថ្នាក់ដឹកនាំបក្សសាធារណរដ្ឋជាអ្នកតែងតាំងលោកទេលោកក៏បានលើកឡើងដែរអំពីចរន្តគ្រប់គ្រងរបស់មហាជនដល់ចរន្តកកកដែលបានមកចូ
ដែលជំនួយនេះបានជំរុញទឹកចិត្តលោកឲ្យបន្តបដិញ្ញាចិត្តទោះស្ថិតនៅក្នុងកាលៈទេសៈលំបាកបែបណាក៏ដោយ តែបើតាមតួលេខអាជ្ញាធរក្រុងប៉ារីអ្នកមកចូលរួមមានប្រមាណជា4000នាក់ប៉ុណ្ណោះ សូមបញ្ជាក់ថាលោកហ្វីយ៉ុងត្រូវបានចែកក្រមសិបអង្គការហៅទៅសួរចម្លើយនៅថ្ងៃទី15មិនិនាតេតិនតឹងការចោទប្រកាន់សង្ស័យថាលោកបានកឹបកេងប្រាក់រ៉ាត់ប្រើឈ្មោះភរិយាលោកដើម្បីបើកប្រាក់ខែក្នុងនាមជាជំនួយការផ្ទាល់ខ្លួនយោងតាមការចុះផ្សាយរបស់សារព័ត៌មានបារាំងភរិយាលោកហ្វីយ៉ុងបានទទួលប្រាក់សរុបប្រមាណជា1លានអឺរ៉ូក្នុងនាមជាជំនួយការរបស់ស្វាមីលោកស្រីទាំងដែរអ្នកទាំងពីរពុំអាចប្រគល់ភស្តុតាងឬក៏ឯក
ការចោទប្រកាន់ជាផ្លូវការនៅមិនប្រមាណសប្តាហ៍មុនថ្ងៃបោះឆ្នោតនោះបានធ្វើឲ្យសមាជិកមួយចំនួនធំនៃគណៈបក្សសាធារណរដ្ឋរបស់លោកហ្វីយ៉ុងនាំគ្នាដោះដៃលែងគ្រប់គ្រងលោកហើយទទួលសុំឲ្យលោកហ្វីយ៉ុងឈប់ឈរឈ្មោះព្រោះថាវាអាចនាំបរាជ័យមកឲ្យបក្សទាំងមូលជាការពិតបើតាមការស្ទាបស្ទង់មតិលោកហ្វ្រង់ស័រហ្វីយ៉ុងអាចនឹងត្រូវធ្លាក់នៅក្នុងការបោះឆ្នោតជុំទី1មិនអាចឡើងទៅជុំទី2បានទេ គុជមៀវជឿនថាលោកហ្វ្រង់ស័រហ្វីយ៉ុងគឺកំពុងតែជួបព្រៀងយ៉ាងជន់ជោរដោយសារតែលោកត្រូវបានតឡាកាកោះហៅឲ្យទៅឆ្លើយបំភ្លឺស្តីពីរឿងអាស្រូវដែលថាលោកបានកាប់កេងប្រាក់រដ្ឋដោយការប្រឌិតយកឈ្មោះប្រពន្ធលោកធ្វើជាបុគ្គលិកជំនួយការនៅថ្ងៃអាទិត្យទី5មិនិលម្សិលមិញភរិយារបស់លោកហ្វ្រង់ស័រហ្វីយ៉ុងបានផ្ដាល់ប័ណ្ណសម្ភារដល់សាព័ត៌មានបារាំងជាលើកទី1ដោយបាននិយាយការពារស្វាមីលោកស្រីហើយអះអ
ចំណែកមកនិយាយពីកូរ៉េខាងត្បូងគឺនឹងបង្កើនប្រាក់ឧបត្ថម្ភឲ្យដល់1លានវ៉ុនឬស្មើនឹង80000500ជារង្វាន់ដល់ពលរដ្ឋកូរ៉េខាងជើងណាដែលផ្ដាច់ខ្លួនចេញពីរបបកុម្មុយនីសនិងបានពំនាំមកនៅព័ត៌មានសំខាន់ៗទាក់ទងទៅនឹងរដ្ឋាភិបាលក្រុងភ្យុងយ៉ាងនេះបើតាមព័ត៌មានចុះផ្សាយនៅក្នុងសារព័ត៌មានកូរ៉េខាងត្បូងនៅថ្ងៃអាទិត្យម្សិលមិញ ចំណែកនៅក្នុងប្រទេសអ៊ីរ៉ាក់វិញបន្ទាប់ពីបានបង្អង់សកម្មភាពបន្តិចដោយមូលហេតុអាកាសធាតុកងកម្លាំងយោធាអ៊ីរ៉ាក់ដែលមានចំនួនពី1000អន្តរជាតិដឹកនាំដោយអាមេរិកបានបន្តយុទ្ធនាការសម្រុករំដោះក្រុងមូស៊ុលខាងលិចទីស្នាក់ការអភិបាលរបស់ពួកអង្គការអ៊ីស្លាមត្រូវបានដណ្ដើមយកទាំងស្រុងយ៉ាងយូរនៅថ្ងៃច័ន្ទនេះបន្តការអះអាងរបស់នីតិហ៊ានជាន់ខ្ពស់អ៊ីរ៉ាក់តែសន្ធឹកនៃការប្រយុទ្ធនៅតែបន្តធ្
Yến Sóc Minh Chun Podamin Pusda. Còn cầm làm bật bắt cam ra hát rồi bắt rồi xung hạp tế bàn xâm rộng chốt nông cọng mũ xuân kháng lệch chốt tới căn tài kia xong cắt đầy miên tí xin nạc ca nâng chia ca ra lại rồi bắt cọng bạc xa nâng áp bí bà khèn. Bà tàm nẹ tử tù khó trời dô thi chuẩn khu phú tí xin nạc ca nú nâng trời đàn đàm bàn tàng sông bí khăn đạp đáy phú ông ca ở rộn Islam nơi thái chắn. Hay còn tọp ế rạc cung phung tàm bàn tò vì chán xong thọp tiết dô xong cắt buôn rồi bắt tí cọng mũ xuân kháng lệch. ก็ปัจจัยสันทึกในการประยุทธ์บ้านนั่งกบพงโรยจานจนซีวิลเนื้อมูสูลคังเล็กเอาหน่อขณีสำหรับเจงตะกร้าวการแต่จราลายจราหลังบักกระทำทางไอ้อัดต์ปูลคือขนมระยะเปียแต่ดับปรามทางไอซ้อจนเพียคล้วนบานการล้างดอเตจิมมาเพย์เหมือนเนี้ยขนมนู้เมียนแต่ประมาณปวนเนี้ยปนน้อได้อายโรคจมรกเนื้อตีกรงมูสูลคังการบานนี่บัดตามตัวเลยระบบองการจนเพียคล้วนอันตรายเจียน มวยเพียถมในจนซีวิลต่างอนุบานนอมขณีเตยโจรเก้าเหนือขนงจมรมมนุษย์ทว่าบรรดาอาสันในดัมบอนเบียร์ฮาร์ทันระบอกกรงได้บังการล้างกาปิทไงติดดับประมวลกลุ่มเพะไงเบอร์ปฏิบัติการระบอกอาญาเทอเอระในบานตัวตู้จำนวนปีสมปวนอันตรายเจ็ดดักนอมใบสารอันเมริง จุมรวมองการสัตว์ประจิจิตนี้ได้กรงบาดดาโยธามันกรุบกรวนสำหรับตัวจนซีวิลเอระไอบานสะสมบักกระตันนังกันจับทวิกามนุษย์ทว่าดอทอมได้ผู้เกมินจุมันเจ็ดฮะเอระบานบางยุติเนียกาเวียยกที่กรงมูสูลขังการกาปิไข่มักกะระบันตอปปีบานจำนายเปิดอมรอยทั้งไงบานจุกเจนเนื้อขังการอัญญาทุเอระโกบันมันตอยุติเนียกาสำหรับดันดันยกมูสูลขังไรติดได้มีนสัตย์ใจเขียดที่ตั้งสำคัญระบอบเมกาจีฮัน ประชิดประรัตเตรรถเจงติดแก่สมัยได้ประชมมุกนังกาบัญชมะนังกรอบมีนมังกับปีสำนักปุจิฮัตรอดอิสลามพอง มนุษย์จำนวนประมวยเมินประมวยปอนเนบันทลาตีลุมเนอในซาตกาประยุทธ์คณิทไมนี้ในตามบรรดาจูมกในเพียข้างจึงปฏิเสธีนี่บัตามตีเพียงนี้สำหรับสำรวนมนุษย์ทวารบอองการสหประชาชาติบันไอเดินในทางอัตมสมัยในขนงจำนวนนี้มนุษย์เจ็ดบุญเมินเนี่ยมกปีที่กรงอัลบับหนึ่งเจ็ดที่กรงตาเดฟจำนายแอปปีเมินประมวยปอนเนี่ยคือมกปีสหกุมเนียนี้ในเพียข้างการที่กรงอัลบับ ยึงบรรจับปอดมีนอันตรายเช่นยีปีในประเพลิมไทยจันนี้ประเทศกุเรคังเจียงบันบังสารบงมิสิลจิจารันดามโจลตะขนงสมรดันมีนจำนายประมาณชีมวยปอนกิโลเมตรปีชเนสมรบักลวนให้ในขนงนุ้มมิสิลใบดามบันแถะโจลตะขนงสมรจปอนกาบังสารบงมิสิลระบัติกรงพิยงยางในไทยนี้ตำนองจะการชลายตอบแต่นงหลุมหัดซ้ำยุดโยธีระบัสหรัฐอเมริกหนึ่งประเทศกุเรคังตะบงตามกาบัญชีปีโยธีกุเรคังตะบงถ้ากาบังสารบงคือทเวล้างในประมาณชี วิชุบารัง RFI นุ่มปิง 92 เมกะเฮิรตซ์เสียมเรียบ 92 เมกะเฮิรตซ์บัดดำบองกรุงประเสียนุนังกำปงจาม 94.5 เมกะเฮิรตซ์ ในเรื่องของปงสดากรรมที่ปอดดมีนระบบวิชุบารังอันตรายชิ้นแอร์ปีจุดบรรทัดที่นี้ลงในเรื่องบ้านสดาดมุกมุ้งคือจินตีประกาศกรรมปุจิประจำไงให้ยุดดั้มสมอัฐทิบายปีสังคมซีเวลอาอังทารอทับิบาลกูตะโยกระบายการในปีเสร็จมนุษย์ในปีจารณาหนังกายหลมอ้อมมูลนังปัดในสายต่อจัลมันต้องมองซีคือจินตีแต่สนับประกาศกรรมปุจิอเมริกาสมจุดบัตรวิพีสในปีปอดดมีนคลายคล้ายในเลือดบรรลัยสังคมในตีแต่สนับประกาศปีพบโลกระบายยืนในไงนี้โบลินดาวินังโจคลุนบอกอันตรา
ដែលបានបង្កើនការវាយប្រហារនៅប្រទេសយេម៉ែននាំមកគំពីកងទ័ពអាមេរិកកំពុងតែបង្កើនការវាយប្រហារនៅប្រទេសយេម៉ែនដើម្បីកំចាត់ក្រុមអាល់កៃដានីតិទេសនាសព័ត៌មាននៅថ្ងៃច័ន្ទនេះគឺជាការរៀបចំជូនដោយស៊ូភេរៈនិងនិជុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិភូមិសាស្ត្រនយោបាយរបស់យើងរងសតាន់លើកឡើងពីសមរជនគឺជាប្រយោជន៍ស្លាប់រស់របស់ប្រទេសជិន ថ្មីៗនេះក្រសួងការបរទេសអាមេរិកបានចេញរបាយការណ៍ស្តីពីសិទ្ធិមនុស្សឆ្នាំ2016ជាការវាយតម្លៃទៅលើស្ថានភាពសិទ្ធិមនុស្សរបស់ប្រទេសដទៃរួមមានទាំងកម្ពុជាទន្ទឹមនឹងនេះគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលបានច្រានចោលរបាយការណ៍នេះហើយថែមទាំងបញ្ជាក់ថានេះគឺជាការវាយតម្លៃមិនពិតនៅលើស្ថានភាពជាក់ស្តែងផ្ទុយមកវិញមន្ត្រីសង្គមស៊ីវិលបានលើកឡើងថារដ្ឋាភិបាលគួរតែយករបាយការណ៍នេះទៅពិចារណាន
ត្រូវចេញរបាយការណ៍វាតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅក្រៅប្រទេសក៏ដូចជានៅកម្ពុជាប្រធានផ្នែកបច្ចេកទេសខ្លាប់មើលការរំលោភសិទ្ធិមនុស្សរបស់អង្គការលីកាដូលោកអំសំអាតបញ្ញុលយើងឃើញថាជារៀងរាល់ឆ្នាំសហរដ្ឋអាមេរិកតែងតែវាតម្លៃមិនមែនថាកម្ពុជាទេប្រទេសជាច្រើននៅក្នុងពិភពលោកផងដែរទាក់ទងនឹងវិស័យនៃការគ្រប់គ្រងនៅតាមបណ្ដាប្រទេសមួយនេះហើយបើយើងនិយាយអំពីកម្ពុជាយើងវិញយើងក៏ភ្លេចថាសហរដ
ចឹងទីការដែលមានមតិថាអាមេរិកមិនគួរវាយតម្លៃដល់បតិតតីគាត់គួរតែមើលខ្លួនឯងមុនដែរដើម្បីធ្វើជាគំរូក៏ប៉ុន្តែអានឹងយើងមិនអាចទុកចិត្តគាត់បាននេះវាអាស្រ័យទៅលើការចង់បានរបស់គាត់អានឹងគាត់ធ្វើអង្គការបតិតតីទីមួយរបស់រដ្ឋសភាទទួលបន្ទុកសិទ្ធិមនុស្ស ក្រសួងការបរទេសអាមេរិកតែជាក្រុមប្រជុំឆ្នាំតែងតែបញ្ចេញរបាយការណ៍ស្តីពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសមួយចំនួនជាទៀងទាត់ដូច្នេះសម្រាប់ពេលចេញពីនេះគឺក្រសួងការបរទេសអាមេរិកទាំងនោះគឺបានបញ្ជាក់របាយការណ៍ស្តីពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាឆ្នាំ2016ហើយយើងនឹងថាសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលគោរពសិទ្ធិមនុស្ស រូបសិទ្ធិមនុស្សពេញលេងពេញលេងច្បាស់លាស់ហើយក្នុងករណីដែលជាប្រទេសដែលមានការគោរពសិទ្ធិមនុស្សគឺសារអាមេរិកតែងតែជួយលើកទឹកចិត្តដល់បណ្ដាប្រទេសផ្សេងៗដែលមានការគោរពសិទ្ធិមនុស្សផងដែរលោកកតាអូនអ្នកនាំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលជាទូទៅឃើញថារបាយការណ៍នេះវាមិនឆ្លុះបញ្ចាំងអំពីទិដ្ឋភាពជាក់ស្ដែងនៅកម្ពុជាទេពីព្រោះទិដ្ឋភាពជាក់ស្ដែងដូចខ្ញុំ
ចំពោះមន្ត្រីសង្គមស៊ីវិលនិងអ្នកវិភាគសង្គមមួយចំនួនមើលឃើញនឹងកាត់សម្គាល់ថាជាទូទៅរដ្ឋរបាយការណ៍ស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជា
ដែលចេញដោយអង្គការនៅក្នុងស្រុកឬអង្គការអន្តរជាតិព្រមទាំងរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកនៅពេលនេះទៀតតែងតែត្រូវបានច្រានចោលនិងជាទម្លាប់របស់រដ្ឋាភិបាលទៅហើយលោកអំសមត្ថកន្លងមកមិនថាប្រតិបត្តិការរបស់អន្តរជាតិការអន្តរជាតិឬក៏សហគមន៍អន្តរជាតិឬក៏ក្រសួងការបរទេសនៅប្រទេសណាមួយទេដែលបានចេញរបាយការណ៍ទាក់ទងនឹងស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាឬក៏របាយការណ៍មួយដែលមានការពិភពមកបរតថាបកម្ពុជាគឺយើងឃើញថាកម្ពុជាយើងតែងតែធ្វើការបដិសេធហើយខ្ញុំគិតថាអាការបដិសេធនេះគឺជាមធ្យោបាយមួយដើម្បីការពារខ្លួនក៏ប៉ុន្តែខ្ញុំគិតថាហ្នឹងវាមិនមែនជាស្ថានភាពមួយល្អទេពីព្រោះបើសិនជាការរិះគន់នេះវាធ្វើឲ្យប៉ះពាល់អាមុខមាត់កម្ពុជាមួយហើយសម្រាប់ឆាកអន្តរជាតិហើយបើសិនជាយើងមានការ ប្រទេសជំនិតដែលគេអត់បង្ហាញនឹងវាមិនមែនជាអត់បង្ហាញឲ្យជាលក្ខណៈទេគេឲ្យជាល្អហើយចាក់ទងនៅសិទ្ធិមនុស្សនេះគឺប្រទេសកម្ពុជាយើងគឺជាហត្ថលេខីអ្នកអនុសញ្ញាទិសជាទាំងអស់ដែលសិទ្ធិមនុស្សសកលមកគឺស្រ្តីនយោបាយសិទ្ធិរបស់យើងបានចុះហត្ថលេខាតាំងពីពេលដែលយើងប្រទេសយើងមានទឹកប្រទេសកម្ពុជាមកលោកសុខអេសានគឺជាអនុប្រធានគណៈកម្មាធិការទី1របស់រដ្ឋសភាទទួលបន្ទុកសិទ្ធិមនុស្ស ទទួលយកបានវិញមិនបានយើងមិនអាចទទួលកើតទេបើប៉ុន្តែយើងមិនថាយើងមិនក្នុងប្រទេសមួយដែលមានឯករាជ្យមានអធិបតេយ្យចឹងផងគាត់និយាយយ៉ាងម៉េចគាត់និយាយទៅយើងថាយើងគាត់មិនចាប់អារម្មណ៍និយាយរឿងមិនចាប់អារម្មណ៍ពីព្រោះប្រទេសគាត់ឥឡូវគាត់ទុំតែលេចឡើងនៃបញ្ហាសិទ្ធិមនុស្សហ្នឹងវាច្រើនដែរហើយគាត់ត្រូវថាគាត់ប្រទេសធំប្រទេសខ្លាំងហើយគាត់យកឥទ្ធិពលហ្នឹងមកវាយតម្លៃអ្នកសោយអ្នកកោតក្រាញ់ហ្ន
ក្រុមប្រឹក្សាការិយាមានតាំងពីមានកម្មវិធីឆ្នាំមកយើងខិតខំធ្វើដើម្បីឲ្យប្រទេសយើងមានការតាមកំណងលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋក៏ដូចជាការគ្រប់គ្រងមនុស្សដែលយើងបានចុះហត្ថលេខានៅក្នុងកិច្ចការសញ្ញាឬមួយធម្មនុញ្ញអង្គការសហគមន៍សិទ្ធិសេរីលោកអេងឆៃយើងខ្ញុំយកឃើញថានៅអារ៉ុមរិទ្ធក៏មានការបដិសេធដែរប៉ុន្តែ การปฏิบัติหนึ่งวีเหมือนเมนการเจนตีอันยาโทวีเหมือนที่อาชีพประพวนเหมือนจะเป็นยีประพวนจำนวนดีคือวีการเจนตีอันนี้แหละขณะไอจุนคือหลักขณะไอยังตอนแรกไว้ในสำคัญคือเจนีการจับเจรจาจับเจรจาจุดพวกการรวมลูกจุดมนุษย์จุดพวกเนี่ยได้มีการปรับเปลี่ยนสาวคนใดไล่ในประเทศมุสลิมนู้นรวมเสียงปฏิกรรมเชี่ยวพ้อง คือการรุกสมรุนนั้นยิ่งมีหลักมาเชียร์ประพวนหายดำเนินการเชียร์ประพวนการรุกบัตรลบโดยการในเรื่องราคานั้นมีที่ต้องตัดสิยังสำหรับปฏิกรรมเชียร์ต้องยกให้ทานในนามปฏิกรรมเชียร์มันไปจิตอ่อนเรื่องที่ยืมบุคคลงานยืมในการรุกสมรุนยืมเอาจำไรสมรุนยืมกรุ๊ปการเสียบไตคือจะมาเกี่ยวข้อเท่านั้นเลยใช่การจัดเย็นหนึ่งลูกกระต่ายอ่อน รถท่านบ้านได้จีบปัญญวันสุดแต่เนี่ยปัญญวันเหรอเนี่ยนอนเปียกเลยเนี่ยท่านบอสเด็กน้องรัชนาสมพรเส้นเชียงมรดกไว้สุดแต่จีเนี่ยปัญญวันไม่ใช่มุ่นตะกี้ตัวแก้มกี่บ้านดังเฮ้ยของเปียตื่นได้ในขนมใบกาหรือใบนกกาช่องแบ่งแจ้งแต่ตะเพียบเป็นในการบัญชีหรืออ่อนกาได้ยื่นมันตะตัวโยกยื่นกับประเทศได้จุดตัวกาได้มันตะตัวโยก มันตัวยศตรงนั้นตรงท้าเกี่ยมันยึดปีกาปิดเมื่อกี้มันยึดปีกาปิดพ้องยังตัวยศไหมไม่ยังตัวยศไม่ท้ายังตัวการในเกณฑ์แรงต่างหรอกเพราะนั่งให้จะงั้นมันแต่งแต่เราทำบาลแต่งแต่มันตัวยศเต้เนี่ยไว้เดี๋ยวชี้การเหมือนปิดสวากุ้มจินได้จมพัวไว้เดี๋ยวริคุณปิดประกอบให้สถาปนาปิดประกอบเป็นแต่การริคุณนั่งวิ่งลงเนี่ยเพราะเราทำบาลชาญเจ้ามันตัวยศเต้ลูกโซอีสานกูจีอานุประเทศคณะกรรมการที่มุ่ยระบบรัฐสภาตัวตัวบรรทุกสิทธิมนุษย์ ยิ่งมันเน้นแก้การมีตรวจกรรมตอนนั้นมองมูลค่าการงานสำคัญการยิ่งได้การไว้ตำแหน่งเชิงเชื้อเอาไปสร้างเป็นตามปาริบบทมันสกิดการเชื่อสลายอยู่ในกรรมเชื่อไปบนยิ่งเยอะเพราะตามการเชื่อสลายเยอะเพราะตามปาริบบทปริยาการเยอะไปในกรรมเชื่อมีตำแหน่งการล้อยิ่งได้ไว้ถากล้อยิ่งเป็นการลูกอมสมัย
អ្វីជាការជ្រៀតជ្រែកទៅក្នុងនៃប្រទេសមួយមួយនៅក្នុងអភិភពលោកអ្វីគឺជាការផ្ដល់យោបល់និងផ្ដល់អនុសាសន៍និងបង្ហាញនៃចំណុចខ្វះខាតដើម្បីឲ្យប្រទេសមួយមួយនឹងលោកអាចយកទៅពិចារណាហើយនឹងធ្វើការកែប្រែបានជាពិសេសគឺប្រទេសដែលប្រកាន់លទ្ធិជាធិបតេយ្យគឺការគោរពសិទ្ធិនោះនេះវាទទួលទីសំខាន់ណាស់លោកកតាអូនការពីរដ្ឋាភិបាលនិងបច្ចៈថារដ្ឋអំណាចមិនមែនចេះតែទាត់ចោលរាល់គ្រប់ របាយការណ៍ស្ដីពីស្ថានភាពសិទ្ធិមនុស្សនោះទេលោកឈ្មោះឆ្នាំ2006កន្លងមកនេះលោកស្រីរូណាស្មីតអ្នកនាយកការពិសេសសិទ្ធិមនុស្សអង្គការសហជីវិតបានវាយតម្លៃជារួមថាស្ថានភាពសិទ្ធិមនុស្សកម្ពុជាមានភាពល្អប៉ុន្តែនៅមានការខ្វះខាតមួយចំនួនតូចដែលរដ្ឋាភិបាលបាននិងកំពុងធ្វើនៅមានភាពចន្លោះដូច្នេះហើយនេះជារឿងមួយដែលយើងឆ្លុះបញ្ចាំងភាពខ្វះគ្នារវាងរបាយការណ៍រដ្ឋមួយ ដែលជារដ្ឋបតីអាមេរិកនិងរបាយការណ៍អង្គការសហជីវិតហេតុអីក៏របាយការណ៍របស់ប្រទេសមួយវាប្រឆាំងទៅនឹងរបាយការណ៍របស់អង្គការសហជីវិតដែលជាតំណាងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវិតដែលជាស្ថាប័នកំពូលរបស់សកលលោកហ្នឹងទោះបីជាយ៉ាងណាក៏ដោយចុះមន្ត្រីសង្គមស៊ីវិលនិងអ្នកវិភាគមួយចំនួននៅតែឲ្យយោបល់ថាអាញាធរគួរតែយករបាយការណ៍ទាំងនោះទៅសិក្សាពិចារណារកចំណុចខ្សោយខ្លះដើម្បីយកទៅស្ថាបនាកែលម្អ ប្រសើរជាជាងការការពារខ្លួននិងចាំតែទាត់ចោលតែរហូតតាមវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេនារីខ្មែរម៉ាស៊ីនទឹកដៅម៉ាក់រីណៃជាផលិតផលលំដាប់ថ្នាក់លេខមួយរបស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទេសនាព្រឹត្តិការណ៍កម្ពុជា ព័ត៌មានខ្លាំងខ្លាយកំពុងវាលុកសង្គមខ្មែរនៅពេលដែលបណ្ដាញសង្គមត្រូវបានប្រើប្រាស់កាន់តែទូលំទូលាយព័ត៌មានខ្លាំងខ្លាយកាន់តែអាចសាយភីលឿនរហ័សបណ្ដាលឲ្យភ័ន្តច្រឡំនិងជ្រួលច្របល់នៅក្នុងបរិបទដូច្នេះការសរសេរព័ត៌មានរបស់ពលរដ្ឋនៅក្នុងជីវិតប្រចាំថ្ងៃពិសេសនៅលើបណ្ដាញសង្គមគួរតែត្រូវបានធ្វើឡើងដោយប្រុងប្រយ័ត្នជាទីបំផុតសូមអញ្ជើញស្ដាប់កម្មវិធីរបស់អមរជនា នៅក្នុងជីវភាពប្រចាំថ្ងៃមិនចាំបាច់និយាយដល់ព័ត៌មានខ្លាំងខ្លាយឬដំណឹងចោចចាមារាមអ្វីណាទេគ្រាន់តែព័ត៌មានពិតប្រាកដក៏មានច្រើនស្វែងយល់មិនអស់រួចទៅហើយឥឡូវនេះបន្ថែមពីលើព័ត៌មានដែលមានស្រាប់គេសង្កេតឃើញមានព័ត៌មានខ្លាំងខ្លាយលេចឮថែមទៀតតើព័ត៌មានបែបណាដែលគេអាចចាត់ទុកថាជាព័ត៌មានខ្លាំងខ្លាយ ព័ត៌មានខ្លាំងខ្លាយគឺជាពាក្យចចាមអារ៉ាមមួយប្រភេទឬព័ត៌មានប្រឌិតដែលត្រូវបានបង្កើតឡើងដោយជនណាម្នាក់ឬក្រុមណាមួយក្នុងគោលដៅបង្កាច់បង្ខូចបង្កើតជាការភ័ន្តច្រឡំនិងភាពជ្រួលច្របល់ព័ត៌មានខ្លាំងខ្លាយពេលខ្លះក៏ត្រូវបានប្រឌិតឡើងផងដែរដើម្បីទទួលបានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចឬក៏កេងចំណេញផ្នែកនយោបាយ ការពីមុនព័ត៌មានខ្លាំងខ្លាយពិបាកនឹងធ្វើឲ្យសង្គមជ្រួលច្របល់ព្រោះថាលទ្ធភាពនៃការផ្សព្វផ្សាយនៅមានកម្រិតប៉ុន្តែឥឡូវនេះនៅពេលបច្ចេកវិទ្យាកាន់តែរីកចម្រើនឡើងលទ្ធភាពនៃការផ្សព្វផ្សាយព័ត៌មានខ្លាំងខ្លាយមានកាន់តែទូលំទូលាយពិសេសនៅតាមបណ្ដាញសង្គមតាមរយៈមធ្យោបាយនេះព័ត៌មានដែលពេលខ្លះត្រូវបានប្រឌិតឡើងអាចទៅដល់ដៃមនុស្សរាប់ម៉ឺនរាប់សែនឬរហូតដល់រាប់លាននាក់ក្នុងពេលតែមួយផងក
ังคมดาลปอดมินทางนี้มวยจำนวนทมมันอายสไปโรกาบัญเจปิกาเปิดบานเตหรือคลาติดตรึกบานบุกโกลเปะป้อนจานเจ้าแต่มาดองทาจีปอดมินคลายคลายปันตายบัตุใบจิมีนหรือกบขมีนกาปฏิสัตย์กอดด้อยจังหรือมันจังปอดมินคลายคลายถึงอ่อนนี้บานบังก้ออเมริกาพอนจะล้มหนึ่งจุลจระบอลขนงกำรัดนามวยเจจิบุมคานจิกาปะทายทาการแซปอดมินคือจีเรื่องสำคัญสำหรับชีวิตประจำไงปันใต้ในขนงปะเรบอดได้ปอดมินคลายคลายจับประด้ามริตบาดบันไดสังกุมประเจี๊ยบรัดขมายกูแต่แซปอดมินอย่างประหยัดประหยายจิติบัมพอดทว่ายังน่าจีออยพอดไปการลงเชื่อเลอปอดมินมันเปิดทว่าอเมริกาโยจระล้มขนงนุ๊กเนี่ยประบันไดสังกุมเตยปิดเงินเมื่อประพบปอดมินอ่อยบานจุบหล้อมุนหนึ่งด่าจิตจือหรือบาปอดมินนุ๊กมันเป็นการบัญชีประพบเต้การเพียงต้นเลิกที่หาตุ่มปอปอดมินการไซด์หรือก็สถาบันปอดมินเซ็งเซ็งกูตายเตยถวายบานจราตามได้อาถวยเตยบานขนงการในได้สังเกตขึ้นท่าจำลองเจ้าปอดมินมีเนี่ยขณะเตะเตียงคลังเต้จำลายเป๊กหรือกอปิบะจือคลังเป๊กในอันรัตตาเตยปินเนตเมื่อไรบานจุบหล่อจิมุนซันมุนหนังดะจัดจือ
ឬក៏ព័ត៌មានខ្លះជារឿងចាស់កើតឡើងតាំងពីមួយឆ្នាំឬពីរឆ្នាំមុនដែលសុខសុខស្រាប់តែត្រូវបានផ្សព្វផ្សាយឡើងវិញជាថ្មីអ្នកប្រើប្រាស់បណ្ដាញសង្គមដែលមិនបានសង្កេតច្បាស់លាស់បានចែករំលែកព័ត៌មានទាំងនោះឡើងវិញបណ្ដាលឲ្យកើតការភាន់ច្រឡំតតគ្នាមួយរំពេចព័ត៌មានចាស់មិនមែនមានន័យថាមិនអាចចែករំលែកជាថ្មីបានទេប៉ុន្តែអ្នកដែលចែករំលែកនោះត្រូវដឹងថាវាគឺជារឿងចាស់មិនមែនចែករំលែកព័ត៌មានចាស់ដោយយល់
ដែលត្រូវបានការពារដោយរដ្ឋធម្មនុញ្ញប៉ុន្តែមុនពេលប្រតិកម្ម ជាជាឬក៏ចែករំលែកបន្តពលគឺនៅពេលឃើញព័ត៌មានដែលគួរឲ្យសង្ស័យពលរដ្ឋមិនត្រូវឆាប់ប្រតិកម្មជឿជាក់ឬក៏ចែករំលែកភ្លាមៗទេដោយត្រូវពិនិត្យពីចៃស្វែងរកប្រភពឲ្យបានច្បាស់លាស់ជាមុនសិនការចែករំលែកព័ត៌មានខ្លាំងៗគ្មានផលចំណេញទេព័ត៌មានខ្លាំងៗភាគច្រើនលើសលប់ត្រូវបានប្រឌិតឡើងដើម្បីជាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចឬក៏ដើម្បីកេងចំណេញផ្នែកនយោបាយតែប៉ុណ្ណោះ វិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបានទស្សនៈព្រឹត្តិការណ៍ពិភពលោក រយៈពេលប្រហែលឆ្នាំចុងក្រោយនេះកងទ័ពអាមេរិកបានបង្កវាយប្រហារតាមផ្លូវអាកាសលើទីតាំងក្រុមអាល់កៃដានៅភៀកខាងត្បូងប្រទេសយេមែនគ្រាន់តែរយៈពេល២ថ្ងៃប៉ុណ្ណោះយន្តហោះចម្បាំងរបស់កងអាកាសអាមេរិកបានដឹកនាំការវាយប្រហារចំនួន20ដងគោលដៅគឺកំទេចទីតាំងរបស់ក្រុមភេរវៈនិយមអាល់កៃដាប្រចាំជ្រោយឧបទ្វីបអារ៉ាប់នេះគឺជាប្រតិបត្តិការយោធាក្រោមរដ្ឋាភិបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំតែនេះសំមិនជាស
ប្រហារតាមផ្លូវអាកាសចំនួន20ដងលើទីតាំងសំខាន់ៗរបស់ក្រុមអាល់កៃដាប្រចាំជ្រុយឧបទ្វីបអារ៉ាប់ក្នុងប្រទេសយេម៉ែននេះជាសញ្ញាបង្ហាញឲ្យឃើញពីការបង្កើនការវាយប្រហារកាន់តែខ្លាំងក្នុងនាមកំទេចបណ្ដាញទីរ៉ាត់យុមនេះអូរលីសាប់សូនចេញពីប្រទេសយេម៉ែនទីបញ្ជាការយោធាអាមេរិកប្រចាំតំបន់បានអះអាងទទួលស្គាល់ព័ត៌មាននេះដោយបានបញ្ជាក់ទៀតថាយន្តហោះចម្បាំងនិងយន្តហោះដ្រូនគ្មានមនុស្សបានចូលរួមធ្វើប
ប្រសពនេះរវាងខេត្តចំនួន3គឺខេត្តឆាប់វ៉ាខេត្តអាប៊ីយ៉ានិងខេត្តអាល់បៃដាជាលទ្ធផលនៃប្រតិបត្តិការនេះប្រមុខអាល់កៃដាប្រចាំខេត្តអាប៊ីយ៉ានគឺសាអាតអាតេហ្វបានស្រាប់តែពីថ្ងៃសុក្រប្រភពព័ត៌មានពីក្រុមឃោសម្ព័ន្ធរដ្ឋបាលបានដឹងថាការវាយប្រហារតាមរយៈផ្លូវអាកាសរបស់កងយោធាអាមេរិកនេះបានបង្កឲ្យជនស៊ីវិលរងរបួសផងដែរគិតមកដល់ពេលនេះគេនៅមិនទាន់ដឹងអំពីចំនួនជនស៊ីវិលរងរបួសឬស្លាប់
ហើយគូដៅនីការវិប្រហានេះគឺត្រូវធ្វើយ៉ាងណាឲ្យកម្លាំងរបស់ក្រុមអាល់កៃដាប្រចាំនៅប្រទេសយេម៉ែនចុះខ្សោយនិងជាពិសេសបំផុតនោះគឺទៅស្ខាត់មិនឲ្យក្រុមនេះអាចដឹកនាំការវិប្រហាភេរវកម្មទៅតាមបណ្ដាប្រទេសឥណ្ឌូនេស៊ីលើពិភពលោកជាពិសេសនៅតាមបណ្ដាប្រទេសលោកខាងលិច ប៉ុន្តែមន្ត្រីក្រសួងការពារជាតិអាមេរិកម្នាក់សូមបញ្ជាក់ឈ្មោះបានប្រាប់សារព័ត៌មានវ៉ាស៊ីនតោនប៉ូស្តថាប្រតិបត្តិការវិប្រហានេះត្រូវបានរៀបចំឡើងចាប់តាំងពីខែមករាមកមកម្ល៉េះហើយប៉ុន្តែការនេះគឺផ្អែកលើការសិក្សាព័ត៌មានប្រព័ន្ធពីពិភពយោធារបស់រដ្ឋាភិបាលប្រទេសយេម៉ែនក្រោមការសម្របសម្រួលពីលោកអាប់រ៉ាប៊ូមែនស៊ូហាឌីប្រធានប្រតិភូអាមេរិកនៅតាមទីភ្នាក់ងារសារព័ត៌មាន AP ដែលបានដកសងសម្ដីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលយេម៉ែនម្នាក់មកឲ្យដឹងថាប្រតិបត្តិការយោធារបស់កងទ័ពអាមេរិកនឹងត្រូវធ្វើឡើងបន្តទៀតដោយគ្មានកំណត់ពេលវេលានិងគោលដៅឡើយក្រសួងការពារជាតិអាមេរិក
ក៏បានផ្ដល់ការពន្យល់លម្អិតខ្លះៗជាមួយប្រតិបត្តិការនេះផងដែរតែពិតទៅអស់រយៈពេលជាច្រើនខែមកហើយដែលយោធាអាមេរិកកំពុងតែស្វែងរកមធ្យោបាយដើម្បីរំលងច្បាប់ឬបន្តឹងប្រតិបត្តិការយោធាអាមេរិកនៅបរទេសសូមបញ្ជាក់ថាការពីសម័យលោកប្រធានាធិបតីបារ៉ាក់អូបាម៉ារដ្ឋាភិបាលអាមេរិកបានតាមដានយ៉ាងល្អិតល្អន់ចំពោះប្រតិបត្តិការយោធានៅប្រទេសយេម៉ែនរបស់ក្រសួងការពារអាមេរិកនិងទីភ្នាក់ងារស៊ើបការណ៍សង្កាត់ស៊ីអ
ប្រធានាធិបតីអាមេរិកបានប្រកាសថាប្រដ័យពង្រីកទីហ៊ានថ្មើរជើងអាមេរិកនៅប្រទេសយេម៉ែនឡើយប៉ុន្តែប្រមាណថ្ងៃក្រោយពីបានចូលកាន់មុខតំណែងលោកប្រធានាធិបតីដូណាល់ត្រាំបានអនុញ្ញាតឲ្យមានប្រតិបត្តិការក្នុងកំងដូថ្មើរជើងពិសេសមួយជាក់ស្ដែងវិធីនេះ២៩មករាកន្លងទៅនេះកងថ្មើរជើងពិសេសនេវីស៊ីលបានដឹកនាំប្រតិបត្តិការផ្ទាល់ដីជាលទ្ធផលក្រោយពីបានសម្លាប់ពួកអាល់កៃដា ប្រតិបត្តិការដរសាបនេះបានបណ្ដាលឲ្យទីហ៊ានអាមេរិកម្នាក់បានឆ្លាប់បាត់បង់ជីវិតនិងប្រជាជនស៊ីវិលយេម៉ែនចូលត្រង់២០នាក់រងរបួសក្នុងនោះមានស្ត្រីនិងកុមារក្រោយបាតុការនេះលោកដូណាល់ត្រាំបានទទួលរងការរិះគន់យ៉ាងខ្លាំងជាពិសេសពីសំណាក់ក្រុមគ្រួសាររបស់ទីហ៊ានដែលបានបាត់បង់ជីវិតនិងពីមន្ត្រីជាន់ខ្ពស់មួយចំនួនក្នុងជួរគណៈបក្សសាធារណរដ្ឋខ្មែរប្រតិយេម៉ែនកំពុងតែហើយហួរដោយសារសង្គ្រាមស៊ីវិលរវាង
ដែលបានបង្កើតជាសង្គ្រាមក្នុងប្រទេសអារ៉ាប៊ីសាអូឌីតបានដឹកនាំប្រតិបត្តិការយោធាកំទេចពួកឧទ្ទាមហ៊ូទីក្រុមឧទ្ទាមនេះបានលុកលុយចូលកាន់កាប់ប្រធាននីសាណាប្រទេសយេម៉ែនហើយក្រុមឧទ្ទាមនេះត្រូវបានគេដឹងថាគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់ដែលជាសត្រូវសួរពុយរបស់ប្រទេសអារ៉ាប៊ីសាអូឌីតក្រៅពីប្រទេសយេម៉ែនរងគ្រោះរ៉ាំរ៉ៃដោយសារសង្គ្រាមបែបនេះបណ្ដាញភេរ៉ាយុំអាល់កៃដានិងអង្គ
ដែលមានការបង្ខំមួយចំនួននៅពេលរដ្ឋបាលប្រទេសយេម៉ែនបើយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិបានដឹងថាទឹករហូតមកដល់ពេលនេះសង្គ្រាមស៊ីវិលក្នុងប្រទេសយេម៉ែនបានបង្កឲ្យមានមនុស្សស្លាប់ចំនួន 700 នាក់និងរងរបួសចំនួន 400 នាក់ភ្នាក់ងារនៃជនរងគ្រោះសង្ស្ថាជាជនស៊ីវិលស្លូត្រង់ពិសេសស្ត្រីនិងកុមារស្ដាប់វិទ្យុបារាំង RFI ដែលស្នាក់សារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជួបដៃស៊ើបភារៈសមជិញស្ដាប់នៅថ្ងៃច័ន្ទទី 6 ខែមិនិនាគឺសារចេញផ្សាយជាភាសាខ្មែរទាំងអស់បានផ្ដោតជាសំខាន់លើការបែកធ្លាយសម្លេងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសន្ទនាជាមួយលោកកឹមសុខាបច្ចុប្បន្នជាប្រធានគណៈបក្សសង្គ្រោះជាតិកាសែតភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះបានដាក់រូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាប្រធានគណៈបក្សសង្គ្
លោកកឹមសខានិងរូបលោកសំរងស៊ីនៅតែជាមនុស្សតែមួយគឺជាដៃគូស្លាប់រស់ដើម្បីសង្គ្រោះជាតិភ្នំពេញប៉ុស្តិ៍សេដកស្រង់ការលើកឡើងរបស់លោកសំរងស៊ីទៀតថាដោយសារតែម្ខាងទៀតនោះរកវិធីអ្វីមិនបានដើម្បីឲ្យគណៈបកសង្គ្រោះជាតិចុះខ្សោយពួកគេមានតែប្រើល្បិចកាន់តែថោកទាបទៅថោកទាបទៅ ចំណែកកាសែតខ្មែរថាមបានផ្ដល់តម្លៃលើរឿងនេះដែរបានសរសេរចំណងជើងរបស់ខ្លួនថានាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់កិច្ចសន្ទនាបែកធ្លាយជាមួយលោកកឹមសខាកាសែតនេះបានសរសេរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលស្គាល់នូវកិច្ចសន្ទនាតាមទូរស័ព្ទជាមួយលោកកឹមសខាដែលត្រូវបានគេហាក់ទំព័រ Facebook មួយលួចថតនិងបង្ហោះផ្សាយជាសាធារណៈចោទថាលោកបានផ្ដល់ផែនការដល់លោកកឹមសខាកំចាត់លោកសំរងស៊ីចេញពីបកហើយឡើងចំនួន
ការស្នើអន្តរកម្មលើកលែងការចាប់ប្រកាន់ពីតុលាការនិងការទទួលបានសិទ្ធចុះឈ្មោះបោះឆ្នោតចំណែកកាសែតខេមបូឌៀដេលីវិញនៅព្រឹកនេះក៏បានលើកយកគ្រឿងនេះមកចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួនដែរជុំវិញរឿងនេះកាសែតបានសរុបកិច្ចសន្ទនារវាងលោករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាហើយបានដកស្រង់ប្រតិកម្មពីលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិថាគណៈបករបស់លោកមិនបារម្ភចំពោះខ្សែអត់សម្លេងទាំងនេះទេកាស
ำสักาเนื่องเนี่ยกองตัวลูกซอมเองสี่ตราตาไปเรื่องราวนโยบายนิกาซัดในสกมายบานเลือกยกเรื่ององกาจัดสปรัมใบกาวตุกกาบันตอคุมคลุ้นมนตรีสถิมนุกษัตริย์พนมเป็นปอบบานสเซท้ากาปิดงานมิซอลไม่กรมองกาส่งกลุ่มสิเวิลจุมนุนจัดสปรัมใบสถาบันบานเจนสิกได้คลายการวมมวยได้บานกาวตุกจุมพูกาปะเดซัดมันดอกเลยมนตรีสถิมนุจุมนุนปรามรูปเอาเนื้อกราคุ้มเนียปีทำไมนี่นังกาปอนตีตุกดอกทุนทงเลือกสกามจุนได้คลีมเนี้ยกือเนี่ยใส่ตีวันนี้รวมนังกาการล้างในการกลมเรียมกลมหายดอลองการสังคมสิเวิลดอยปุเกหาท้าจียุทธศักดิ์รีบจอมตกจมุนจำนายกษัตริย์แคนโบเดียเดลิเวงกบาลจับอารามในรุ่นนี้ได้ดอยกษัตริย์บานสเซดดอกสร้างการลึกลาระบอลุกใส่จอดสืบเพียบในโยประตบานไม่ใช่มันด้วยสถิมนุกรรมปุจีท้าการได้เลือกบรรทออคุมคลุ้นเนี่ยได้จบคุมเตียงแปมได้เกตีมที่ไอ้ดอกแรงวิบังห้างชาประเทศกัมพูชีบรรทออรุมลุกบังเปลี่ยนกระตาประกาศเพลย์ฉบับกรามฉบับสิทธิมนุษย์อันตรายจีดกลายตาปีเรื่องรายสำคัญแต่งนี้คือศาสตร์ในขนมสับกบาลจบสายปีปัจจุบันเพียบในการส่งจบบัญชีไปกับเพียบกรมประชาคมสังกัดสำหรับการบอชนาทคมสังกัดเนื้อไทยมีถนาขมกนิดได้กษัตริย์พนมเปญปอบานสเซเรื่องนี้ทากตรมระยะเปใบทั้งไงดาจิตไงบัตรบัญชีคณะกรรมการชี้ดีจำการบอชนาทก็จบบ่บัตรตัวการจบบัญชีคณะปะนโยบายจำนวนดอกปีคณะปะประชาชนกัมพูชีหนึ่งคณะปะสังกูชีบัตรไปกับจุนจานจิงเกนขนงกรมประชาคมสังกัดตูเตียมประเทศสำหรับเจ้าร่วมประกวดประชาชนจรุกรมประชาคมสังกัดในทั้งไงติบุญคายมิถุนาขมุกพนมเปญปอสเซติท้าคณะปะเตียงดอกปีดับบัตรปีรวมมิ่งคณะปะประชาชนกัมพูชีสมจบัญชีนครคมสังกัดจำนวนมวยป้อนประมุ่ยรอยสายสับประมุ่ยคณะปะสังกูชีจำนวนมวยป้อนประมุ่ยรอยสายสับประมุ่ยคุ้มคณะปะฟุนสินเป็ดปีรอยปาดสับประมีคุ้มคณะปะสมป้อนดำใบประชีตะปตายประมรอยดับประมีคุ้มคณะปะสมบกมุ่มสังกุมประชีตะปตายมวยรอยมวยคุ้มคณะปะประชีตะปตายมูลฐานมาเพย์ประมีคุ้มคณะปะขมารูปรวมปีรอยหกสับมวยคุ้มคณะปะสังชีตกัมพูชีมวยคุ้มคณะปะสาธารณรัฐประชาธิปไตยปรามคุ้มคณะปะยุวจุนปรามบุญคุ้มคณะปะอำนาจขมายใบคุ้มเนื่องคณะปะจุนจิตดามประชาธิปไตยกัมพูชีสมจบบัญชีนครนงคมสังกัดจำนวนใบจึงมาจับในที่ตุสนาสารพูดมิตรทั้งไงนี้ได้ดอกสร้างเรื่องใจปีกษัตริย์ขมายทานกลายตายไปเรื่องนโยบายกษัตริย์ขมายทานบัดดอกสร้างเรื่องประเด็นจิกุลบุตรบุญติงประดังกรมหุ่นเตสจอปีบอดชอบเบาขมายทานบันสเซธาสถาปนึกบันไดเป็นสร้างไอกริดดำใบยูดิโทสังคุมประดับจิกุลบุตรบุญติงบัดดับเปียประดังกรมหุ่นใส่รถอันตรายเตสจอหนึ่งทูสได้มาจากกรมหุ่นนี้กำปุ้งจอบปอนตินิเกียเตอร์การสลาดดำบงดิจิเนพรมเป็งเปียปอนหนึ่งกรณีชอบเบานั่งรวมลบเลือดสิกได้ตกจับสำหรับวิชุบารังอันตรายชีดเอฟีในปีนี้การวิธีปอดมีนระยะเปิลเป็นมวยมาวระบายยังบันเชียนชลหมกดาตีบรรจับสมอคุณชมพูการจกจัดตกดาตามด้านสำหรับระบาดลุกเนี่ยในเปิลบันเตติณิลงในนักบันสำหรับปอดมีนชีพิสาบารังให้ในมองปีหนึ่งสามสิบนาทีลุกเนี่ยนักบันสำหรับบรรทออปอดมีนคลายตามระยะวิชุบารังอันตรายชีดสมอคุณโรซาระบันช่วยบัญชีครั้งภายในไปใช้กันเต้ในปีนี้ยิ่งชมปอนสะพอนหนึ่งสหการีวิชุบารังอันตรายชีดเอฟีสมอคุณสมชมเรียบ